សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅៗទីបំផុតកម្ពុជាតារាចម្រៀងសំឡេងស្រទន់មាសសុខសុភ័ក្រប្រកាសដោយចេញពីផលិតកម្មថោនហើយកម្ពុជាតារាចម្រៀងសំឡេងស្រទន់កញ្ញាមាសសុខសុភ័ក្រថ្ងៃនេះមានរឿងគួរឲ្យភ្ញាក់ផ្អើលជាខ្លាំងបានប្រកាសជាផ្លូវការនៅលើគណនីហ្វេសប៊ុកផេកផ្ទាល់ខ្លួនថានាងបានដើរចេញពីផលិតកម្មថោនហើយ ក្នុងនោះកញ្ញាមេសុកសុភាបានសរសេរសារបែបនេះថាថ្ងៃនេះគឺជាថ្ងៃដ៏តានតឹងមួយរបស់នាងខ្ញុំដែលនាងខ្ញុំត្រូវចាកចេញពីផលិតកម្មថោនអរគុណដល់បងប្រុសបងស្រីដែលបានមើលថែប្អូនរយៈពេល9ឆ្នាំនេះអនុស្សាវរីយ៍និងអំពើល្អរបស់បងទាំងពីរនៅតែស្ថិតក្នុងបេះដូងរបស់ប្អូនជានិច្ច ឆ្លៀតក្នុងឱកាសនេះនាងខ្ញុំក៏សូមអរគុណដល់បណ្ដាផលិតកម្មទាំងអស់ដែលបានផ្ដល់ឱកាសដល់នាងខ្ញុំនាពេលកន្លងមកទន្ទឹមនឹងនេះនាងខ្ញុំក៏សូមស្វាគមន៍ជាថ្មីសម្រាប់ការសហការផលិតបទចម្រៀងពីបណ្ដាផលិតកម្មទាំងអស់ដូចគ្នាអរគុណដល់បងប្អូនទាំងអស់ដែលតែងតែគាំទ្រនាងខ្ញុំហើយដរាបណាបងប្អូននៅតែគាំទ្រនិងស្រឡាញ់នាងខ្ញុំនោះនាងខ្ញុំនៅតែបន្ត ការខិតខំប្រឹងប្រែងផលិតនៅបទចម្រៀងថ្មីៗដើម្បីបងប្អូនទាំងអស់គ្នាជានិច្ចសម្រាប់ការចាក់ចេញនេះពិតជាធ្វើឲ្យអ្នកគ្រប់គ្រងរបស់នាងជាច្រើនស្រឡាញ់កាំងជាខ្លាំងព្រោះមិននឹងស្មានថាតារាស្រីរូបនេះដែលចិនដល់ចេញពីត្រនំដែលខ្លួនជ្រោកអស់រយៈពេលជាយូរឆ្នាំមកនេះក៏ប៉ុន្តែអ្នកគ្រប់គ្រងនៅតែពេញចិត្តនិងគ្រប់គ្រងលើការសម្រេចចិត្តរបស់នាងជានិច្ច ចាប់ពីភ្នាក់ផ្អើលមែនទែនស្មានមិនដល់ថាមេសុខសុភាដើរចាញ់ពីត្រនំដែលខ្លួនធ្លាប់នៅរយៈពេល9ឆ្នាំនោះទេមិនដឹងថាការចាក់ចាញ់ពីថនរបស់គាត់ដើរចូលផលិតកម្មណាមួយឬមួយក៏คล้ายទៅជាតារាចម្រៀងឯកក្រែងដោយនិពន្ធបទចម្រៀងនិងសាច់ភ្លេងដោយខ្លួនឯងលក្ខណៈជាក្រុមនោះដោយមិន ធ្វើជាតារាចម្រៀងក្នុងត្រនំណាមួយយើងរងចាំមើលទាំងអស់គ្នាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា